បាទសួស្តីលោកគ្រូអ្នកគ្រូថ្ងៃនេះខ្ញុំបានមកបង្ហាញតទៅនឹងរបៀបប្រើប្រាស់កម្មវិធីគ្រប់គ្រងពិន្ទុសិស្សបាទខ្លីៗទេដោយសារនៅក្នុងនេះអត់មានអីដែលពិបាកទេដូចមុនដែរទេបាទខុសគ្នាបន្តិចតួចបាទតោះអញ្ចឹងយើងចូលមកទី1គឺចូលផ្នែកប្រវត្តិរូបលោកគ្រូអ្នកគ្រូចូលផ្នែកប្រវត្តិរូបមកនៅទីនេះលោកគ្រូអ្នកគ្រូចង់កែឈ្មោះកែអីគឺកែនៅទីនេះណាបាទចង់កែចង់អីបាទប៉ុន្តែលុបលោកគ្រូអ្នកគ្រូហាមលុបអញ្ចេះណាលុបអញ្ចឹងគឺដៃរូបមន្តបើចង់លុបលោកគ្រូអ្នកគ្រូលុបឧទាហរណ៍លុបឈ្មោះណាឧទាហរណ៍ឈ្មោះនេះអញ្ចឹងយើងលុបចុច select ប៉ុណ្ណឹងបានហើយចុចពីអត្តលេខមកធំឈ្មោះរបស់គាត់មកត្រឹមមួយថ្ងៃខែឆ្នាំកណ្ដាលរបស់គាត់មកហើយយើងចុច key delete ទៅដល់យើងចុច key delete បាទអញ្ចឹងណាហើយអាមុខនេះយើងចុច key delete ដែរអញ្ចឹងណាប៉ុន្តែហេតុអីមិនលុបទៅដាច់បាទលុបទៅកាលណាលោកគ្រូអ្នកគ្រូលុបទៅវាដាច់ដាច់ទាំងអានោះហើយអញ្ចឹងលោកគ្រូអ្នកគ្រូដើម្បីឲ្យវាមានវិញលោកគ្រូអ្នកគ្រូត្រូវយកឈ្មោះដែលនៅក្រោមគេនេះបាទ copy ឈ្មោះដែលនៅក្រោមគេនេះខ្ញុំដាក់កន្លែងហ្នឹងវិញអញ្ចឹងណាពេលដាក់ហើយលោកគ្រូអ្នកគ្រូចុច sort វិញទៅវាលែងអីទេតោះនេះប៉ុណ្ណឹងបាទកំលុបឲ្យទុកចំហចោលហ្នឹងកាលណាចំហចោលតារាងផ្សេងផ្សេងទៀតវានឹងចំហចោលអស់ហើយហើយអានេះវាវាលែងរាប់ឲ្យដោយសារតែយើងចងរូបមន្តបាទនឹងចុចបែកទៅវិញអញ្ចឹងអឺករណីលោកគ្រូអ្នកគ្រូដែលចង់បន្ថែមឈ្មោះសិស្សក៏លោកគ្រូអ្នកគ្រូបន្ថែមបានដែរអីទេយើងទាញវាមកក្រោមមកហើយយើងទៅសេវាទៅឧទាហរណ៍យើងសេលេខនេះទៅឧទាហរណ៍ពេលសេមកវាកើតតារាងឲ្យខ្លួនឯងហើយអញ្ចឹងណាបាទអានេះខ្ញុំឧទាហរណ៍ទេហើយបាទឥឡូវយើងអានេះយើងបានហើយយើងពេលដែលយើងមុន print មុនអីលោកគ្រូគ្រូអាចកែនៅទីនេះណាថ្ងៃខែបាទកែថ្ងៃខែហើយចាំ print ណាបាទព្រោះជាទូទៅគឺខ្ញុំបញ្ចូលនេះឲ្យហើយហើយអញ្ចឹងអត់ពិបាកអីទេលោកគ្រូគ្រូអញ្ចឹងយកទៅដល់យើងគ្រាន់តែប្រើពេលដែលយើងចប់ផ្នែកប្រវត្តិរូបហើយលោកគ្រូគ្រូចូលផ្នែកគ្រប់គ្រងបន្ទុកបាទចុចលើវាមកហើយចូលបន្ទុកប្រចាំខែបាទនេះខែវិច្ឆិកាអញ្ចឹងអានេះខ្ញុំធ្វើស្តង់ដាររបស់ក្រសួងហើយបាទដូចគ្នាហើយខុសខុសតទៅនឹងតារាងថ្មីនេះគឺខុសតទៅនឹងនេះមុខវិជ្ជាវិទ្យាសាស្ត្រហើយនិងសិក្សាសង្គមអត់មានមុខវិជ្ជារងបាទខុសគ្នាតែប៉ុណ្្នឹងទេហើយមួយទៀតតទៅនឹងទីនេះគឺលោកគ្រូគ្រូបញ្ចូលដោយសេរីបាទបញ្ចូលដោយសេរីអញ្ចឹងអត់ផត់ទៅចុចចូល10មុខចែក10ចូល20មុខចែក20អីមិនទេណាដោយសារនេះខ្ញុំចង់រូបមន្ត average លើមុនខ្ញុំអត់ចង់ average ទេដោយសារខ្ញុំចង់ដើម្បីឲ្យចំណាត់ថ្នាក់នេះវា load ឧទាហរណ៍នេះបើសិនជាយើងអត់ចងអាហ្នឹងយើងចងតាមរូបមន្ត average វាលោតចេះពេលដែលយើងលុបទៅគឺវាជាប់ចេះបាទអញ្ចឹងណាវាអត់លោតចំណាត់ថ្នាក់ឲ្យទេបើដូចអាមុនអត់ទេទោះបីយើងលុបអស់ក៏វាអត់ក៏វានៅលោតដែរណាបាទអញ្ចឹងអានេះយើងឧទាហរណ៍លោកគ្រូគ្រូលុបទៅទេអញ្ចឹងពេលដែលបញ្ចូល10 20ចូលអត់ទាន់គ្រប់ចំនួនសិស្សរបស់លោកគ្រូគ្រូក៏វាអត់លោតឲ្យដែរឧទាហរណ៍អញ្ចឹងណាចូលប៉ុណ្ណឹងចូលប៉ុណ្ណឹងក៏វាអត់ទាន់លោតចំណាត់ថ្នាក់ឲ្យដែរឃើញទេបាទចឹងលុះត្រាណាដែលលោកគ្រូអ្នកគ្រូបញ្ចូលជួយឈរនឹងឲ្យអស់មួយជួរសិនមកបាទវាលោតឲ្យហើយបាទឥឡូវខ្ញុំបែកទៅវិញសិនបាទអញ្ចឹងលោកគ្រូអ្នកគ្រូបញ្ចូលតាមជួយឈរនឹងឲ្យអស់សិនមកចូលប្រហែលមុខក៏បានដែរនឹងបញ្ចូលទៅយើងវាចែកឲ្យហើយបាទវាចែកឲ្យ auto ចំណាត់ថ្នាក់ auto ដែរពេលបញ្ចូលប៉ុណ្ណឹងហើយលោកគ្រូគ្រូមិនបាច់សតនៅនឹងទេយើងអាចបញ្ចូលហើយពេលបញ្ចូលបន្ទុកចូលអីហើយសាច់ហើយលោកគ្រូគ្រូចូលបញ្ចូលនេះថ្ងៃខែឆ្នាំកណ្ដាលថ្ងៃខែត្រូវ print នេះបាទអញ្ចឹងយើងจะសេវាចូលមកបាទបាទមិនបាច់លុបអីទេលោកគ្រូគ្រូកែវាតាមហ្នឹងទៅ select កែ select កែទៅនេះដូចគ្នាដែរណា select កែមកហើយកុំលុបអាក្រោយនេះចោលកាលណាលុបទៅគឺវាបាត់នៅនោះដែរអញ្ចឹងពេលបញ្ចូលមកវាលោតនៅទីនេះបាទអញ្ចឹងលោតនៅហ្នឹងហើយហើយនេះអីវារាប់ឲ្យ auto ទេមិនបាច់ភ័យទេភាគរយអីនេះមានស្រេចអស់បន្ទាប់ពីយើងធ្វើអាហ្នឹងហើយហើយលោកគ្រូគ្រូគាត់ទៅចូលកន្លែងពាក្យថាសតចំណាត់ថ្នាក់នេះចូលទៅមិនបាច់សតអីទៀតទេអត់មានកន្លែងសតទេណាបាទចូលទៅលោកគ្រូគ្រូគាត់ទៅចុច preview វា control P ទៅហើយចុច print វាទៅបានណាចប់សពគ្រប់បាទយើងយកទៅបិទថ្នាក់បាននេះសម្រាប់សិស្សតិចលោកគ្រូគ្រូ print ឲ្យតារាងមួយនេះណាហើយសម្រាប់សិស្សច្រើនគឺលោកគ្រូគ្រូចូលអាទី2នេះសញ្ញាបូកនេះបាទចុចវាមកគឺអានេះសម្រាប់សិស្ស2 30ក្រាស់ហើយទៅគឺយើងប្រើនេះទៅគឺតែមួយទំព័រឲ្យស្អាតបាទនេះបាទអាចទំហំតូចតិចប៉ុន្តែគាត់ថាយើងប្រើបានអីទេតើហើយដូចគ្នាគ្រប់ខែដូចគ្នាទេបាទហើយឆមាសសម្រាប់ឆមាសខ្ញុំជឿថាអាចតាមស្រុកអាចខុសគ្នាដោយសារតែនេះខ្ញុំដាក់តាមក្រសួងទេអញ្ចឹងក្រសួងគាត់ដាក់មុខប៉ុណ្ណឹងគឺខ្ញុំដាក់បញ្ចូលតែប៉ុណ្ណឹងតាមរបស់ក្រសួងទេបាទអញ្ចឹងនៅក្នុងនេះខុសពីមុនបាទខុសពីមុនខ្លះហើយពេលបញ្ចូលទៅគឺយើងបញ្ចូលទៅវាលោតឲ្យ automatic ទេបាទយើងកន្លែងនេះយើងដូរថ្ងៃខែគឺយើង print យកតែម្ដងបាទចប់ ចឹងបន្ទាប់ពីយើងអានេះយើងអាច print បិទអឺ print ទុកជាឯកសាររបស់យើងហើយមួយនេះគឺយើងអាច print ផ្ញើទៅខាងការិយាល័យបាទមួយនេះបាទអញ្ចឹងពេលបញ្ចូលមកវាលោតចូល automatic ទេចាំខែចាំអីវាលោតចូល auto ទាំងអស់ទេបាទចង់មានអីទេកន្លែងនេះអត់ពិបាកទេគ្រាន់តែ print យក print យកចាំទី2ដូចគ្នាដែរអត់ខុសគ្នាទេប៉ុន្តែលោកគ្រូលោកគ្រូកុំភ្លេចវាតម្លៃឡើយនេះជ្រើសរើសណាបាទហើយអាកន្លែងណាដែលមានលោតស្រេចនេះមានន័យថាអាហ្នឹងគឺខ្ញុំបានចងរូបមន្តឲ្យវាលោតហើយហើយអញ្ចឹងវាអត់អីទេដល់ឡែកអាណាដែលអត់តន់មាននេះលោកគ្រូលោកគ្រូចុចទៅឃើញ drop down នេះលោកគ្រូគ្រូជ្រើសរើសមកពូត្រូវវាតម្លៃខ្លួនឯងទៅតង់សិលធម៌ទៅតនឹងការចូលរួមអីត្រូវវាតម្លៃខ្លួនឯងពួកខ្ញុំមិនអាចដឹងការចូលរួមរបស់សិស្សសិលធម៌របស់សិស្សម្នាក់ម្នាក់ទេតែទៅតង់ចំណេះដឹងហើយនឹងដំណឹងជីវិតអីនេះយើងអាចបញ្ចូលបានដោយសារវាមាននៅទីនេះបាទអានេះប្រចាំឆ្នាំអីគឺយើងត្រូវធ្វើតាមនឹងដែរដូចគ្នាណាបាទដូចគ្នាទេអញ្ចឹងពេលហើយហើយពេលយើងបញ្ចូលអាហ្នឹងអស់ហើយយើងគ្រាន់តែបញ្ចូលថ្ងៃខែយើង preview វាហើយ print យកទៅចប់ទាំងអត់មានអីច្រើនទេហ្នឹងណាបាទហើយដល់ឡែកប្រចាំឆ្នាំដូចគ្នាដែរអានេះអត់មានហត់អី sort អត់មានអីទេវា sort ឲ្យ auto ឯងយើងបញ្ចូលហើយវា sort ហើយតែករណីលោកគ្រូគ្រូអត់តបញ្ចូលចំណាត់ថ្នាក់អស់កន្លែងហ្នឹងវាលោតឲ្យទេបាទវាលោតទេវាលោតមកតែម្ដងឃើញតារាងតាទេស្អាតហើយចេះឆ្ងល់បាទអញ្ចឹងបើឆ្ងល់ហើយដោយសារតែយើងអត់តបញ្ចូលអាពួកនេះបាទឧទាហរណ៍ថាឆមាសទី2អត់តបានប្រឡងហើយលោកគ្រូគ្រូចូលមើលអាហ្នឹងអត់មានទេអត់ឃើញទេអត់ឃើញវាទេវាអត់ត sort ឲ្យវារត់វាអត់តរត់ឲ្យអញ្ចឹងតើតង់បញ្ចំតើតនឹងគ្រប់គ្រងបន្ទុកនេះគឺមានប៉ុណ្ណឹងអត់មានអីទេអត់មានអីជាការលំបាកទេទី3តើតនឹងផ្នែកវត្តមានគ្រប់គ្រងវត្តមានលោកគ្រូគ្រូចុចមកហើយយើងមានប្រចាំខែអញ្ចឹងតាមខែលោកគ្រូគ្រូនេះក៏ខ្ញុំដាក់ទៅតាមគោលការណ៍របស់ក្រសួងទាំងអស់ដែរនៅក្នុងនេះគឺលោកគ្រូគ្រូជ្រើសរើសទេណាបាទជ្រើសរើសមានចចម្បមានអច្បនិងអឺឈឈមានន័យឈឺក្នុងនេះខ្ញុំបានដាក់អឺ comment ឲ្យមើលដែរបាទហើយយើងក្នុងនេះគឺយើងជ្រើសរើសតែសិស្សណាដែលអវត្តមានទេករណីសិស្សដែលមកគឺយើងមិនបាច់ចាំ tick មិនបាច់ចាំអីទាំងអស់បាទអញ្ចឹងមុន print មុនអីលោកគ្រូគ្រូមានពីរត្រូវសំខាន់ពេលដែលយើងបញ្ចូលវត្តមាននេះអស់នេះទីនេះទៅក្នុងពេលនៅក្នុងប្រចាំខែរបស់យើងតើមួយខែហ្នឹងយើងរៀនបានប្រហែលថ្ងៃយើងរៀនប្រហែលថ្ងៃបាទអញ្ចឹងណារាប់ថ្ងៃដែលយើងរៀននេះបាទអញ្ចឹងឧទាហរណ៍ថាយើងរៀនពីថ្ងៃសៅរ៍មកអានេះយើងរាប់ហ្មងដល់ថ្ងៃអាទិត្យថ្ងៃពហុចេញដោយសារខែទី1អញ្ចឹងណាហើយយើងរាប់មកហើយយើងបញ្ចូលលេខហ្នឹងមកតសេទេលេខហ្នឹងបាទគ្រូគ្រូសេលេខនេះបាទ20ម៉ានពេលសេខ្លួនឯងទៅឧទាហរណ៍ណាតទៅពីយើងបញ្ចូលអាហ្នឹងហើយបញ្ចូលថ្ងៃខែបាទបញ្ចូលថ្ងៃខែរួចហើយគឺលោកគ្រូគ្រូអាចចុច control P វា preview មើលមើលបាទប៉ុណ្ណឹងហើយយើង print មកបាទបានអញ្ចឹងវាមានមកចប់មានទាំងចំនួនសិស្សបាទពេលដែលសិស្សត្រូវមករៀនបាទចំនួនពេលអវត្តមានបាទសិស្សអវត្តមានសរុបប៉ុន្មាននេះគឺវាលោតចូលបាទក្នុងនេះគឺលោតភាគរយលោតអីឲ្យទាំងអស់បាទអញ្ចឹងយើង print មកគាត់បោះត្រាទុកជាឯកសារចប់ហើយវត្តមានគ្រប់ខែដូចដូចគ្នាទេហើយដោយឡែកទៅទៅនឹងប្រចាំឆមាសគឺមានដូចគ្នាដែរវត្តមានគឺមានឆមាសទី1បាទឆមាសទី1វាលោតចូល auto ទេអញ្ចឹងលោកគ្រូគ្រូមិនបាច់បារម្ភថាត្រូវនេះអីទេបាទលោតចូលទាំងអស់បាទយើងហត់តែម្ដងដូរថ្ងៃខែ print ដូរថ្ងៃខែ print នេះបាទហើយឆមាសទី2ដូចគ្នាដែរគ្រូគ្រូដូរថ្ងៃខែ print ប៉ុណ្ណឹងដោយឡែកប្រចាំឆ្នាំនេះណាប្រចាំឆ្នាំចុងក្រោយគេគឺនៅកណ្ដាលលោកគ្រូគ្រូដាក់ម៉ៅយើងនៅកន្លែងហ្នឹងមកចុចវាទៅឃើញប្រចាំឆ្នាំប្រចាំឆ្នាំដូចគ្នាដែរអត់មានហត់សរសេរហត់អីទៀតទេណាពេលលោកគ្រូគ្រូបញ្ចូលមកវាលោតឲ្យហើយហើយយើងបញ្ចូលថ្ងៃខែគឺយើង print យកតែម្ដងមកប៉ុណ្ណឹងនេះទៅទៅនឹងថ្មីមកចប់ផ្នែកគ្រប់គ្រងវត្តមានហើយមួយទៀតតទៅនឹងអឺបានលិខិតផ្សេងៗលោកគ្រូគ្រូចុចទីនេះបាទកុំដាក់ចំកណ្ដាលចេះដាក់កណ្ដាលអត់មានទេដាក់ឲ្យឃើញសញ្ញាដៃលោកគ្រូគ្រូចុចមកបាទចុចទៅគឺកន្លែងនេះគឺខ្ញុំដកអស់មុខងារដូចជា2បាទដក2ចេញអញ្ចឹងខ្ញុំទុកតែទុកតែ3ទេសំខាន់សំខាន់សម្រាប់លោកគ្រូគ្រូហើយផ្សេងៗទៀតគឺខ្ញុំធ្វើឲ្យនៅខាងក្រៅទេបាទអឺទី1ទៅតងសភៅតាមដានបាទអញ្ចឹងតាមដានប្រចាំខែគឺយើងចុចទៅគឺមានគ្រប់ខែទាំងអស់បាទខែវិច្ឆិកាដល់ខែសីហាអញ្ចឹងលោកគ្រូគ្រូចុចលើខែហ្នឹងមកហើយយើងដូរទៅឈ្មោះបាទដូរឈ្មោះនៅទីនេះបាទអញ្ចឹងអត់ដូរមួយ print មួយបាទដូរមកវាលោតឲ្យហើយណាបាទអញ្ចឹងដូរមកវាលោតឲ្យទាំងអស់ហើយគ្រូគ្រូអាចអូសមើលបាននេះឈ្មោះមានប៉ុន្មានឈ្មោះដែលយើងបញ្ចូលមានប៉ុន្មានគឺវាលោតឲ្យប៉ុណ្ណឹងអត់អីទេបាទតិចឆ្ងល់បាត់សោះបាត់អីដូរមួយ print មួយមកបាទអញ្ចឹងវាលោតឲ្យអស់ហើយប៉ុណ្ណឹងណាអញ្ចឹងទីនេះកន្លែងណាមាន មានអឺលេខឪពុកម្ដាយគឺវាលោតឲ្យបាទបន្ទុកអីនេះគឺលោតឲ្យទាំងអស់វាដឹងថាកន្លែងណាខ្សោយកន្លែងណាល្អកន្លែងណាដល់បង្គួរអីមានទាំងអស់ក្នុងនេះបាទអញ្ចឹងថ្ងៃខែនេះគឺវាយកទៅតាមប្រចាំខែដែលយើង print បិទថ្នាក់ថ្ងៃណាគឺថ្ងៃខែនេះវាលោតឲ្យថ្ងៃហ្នឹងដូចគ្នាបាទហើយដូចគ្នាទេលោកគ្រូគ្រូវាចូលទៅករណីយើងអត់ទាន់មានឈ្មោះទេចូលទៅឃើញ NA NA ចេះមិនបាច់ឆ្ងល់ថាវាខូចវាអីទេដោយសារយើងអត់ទាន់បានដូរឈ្មោះនេះទេយើងជ្រើសរើសឈ្មោះសិស្សរបស់យើងមកហ៎ជ្រើសមកវាប៉ុណ្ណឹងហើយអាកន្លែងនេះហេតុអីបានលោតអញ្ចឹងគឺដោយសារតែមុខវិជ្ជាគណិតយើងអត់ទាន់បានបញ្ចូលបាទខែមករាយើងអត់ទាន់បានបញ្ចូលអញ្ចឹងវាលោតអញ្ចឹងហើយពេលលោកគ្រូគ្រូបញ្ចូលមកវាអត់លោតទេបាទហើយមេសៅសភាយើងយកតែមួយខែទេបាទក្នុងនេះអត់អីទេនេះយើងជួយថាលោកគ្រូលោកគ្រូយល់ឡើយហ្នឹងណាបាទអរគុណច្រើនឡើយហ្នឹងបន្តទៀតយើងតើតើនឹងប្រតិបត្តិទុអានេះសម្រាប់ដំណើរឆ្នាំលោកគ្រូលោកគ្រូអាច print យកទៅបិទអូមិន print យកទៅបិទទេ print យកទៅច្រឡងចូលសភៅសិក្ខាកិរិតបាទប៉ុណ្ណឹងអាហ្នឹងណាហើយអាចនឹងខុសគ្នាបន្តិចតើតើនឹងសភៅសិក្ខាកិរិតដោយសារអីដោយសារនេះខ្ញុំចងតាមសភៅថ្មីបាទតាមគោលការណ៍ថ្មីហើយសភៅតាមដានអាចសភៅសិក្ខាកិរិតអាចមានលើសនឹងអញ្ចឹងលោកគ្រូគ្រូអាចបន្ថែមវាថែមទៅបាទហើយនៅក្នុងនេះមាននិទេសតាមផ្នែកអីគឺមានបញ្ចប់អានេះយើង print ទៅយើងបោះត្រាទៅអាចឲ្យសិស្សយកទៅឡើងថ្នាក់ឡើងអីបាទបានអញ្ចឹងមួយទៀតតើតើបណ្ណសើលោកគ្រូគ្រូប្រើប្រចាំខែប្រចាំខែរហូតអញ្ចឹងបណ្ណសើមានគ្រប់ខែបាទរហូតដល់ឆមាសបាទនឹងដំណាច់ឆ្នាំអញ្ចឹងសម្រាប់អាថ្មីនេះគឺខ្ញុំដាក់ពីលេខ1ដល់លេខ5អញ្ចឹងលោកគ្រូលោកគ្រូគាត់តែចូលមកអត់មានហត់ធ្វើអីទេនឹងចូលម្ដងគឺយើងគាត់តែ print យកតែម្ដងចូលមក print យកចូលមក print យកបាទមាន1ដល់5មិនបាច់ស្រេមិនអីទេអាហ្នឹងណាចូលទៅដល់ print យកតែម្ដងថ្ងៃខែនេះក៏បាច់បញ្ចូលដែរដោយសារថ្ងៃខែគឺបញ្ចូលពីតាមខែយើងបញ្ចូលបែបណាគឺវាលោតមកចូលអញ្ចឹងដូចគ្នាណាបាទដូចគ្នាទាំងអស់អញ្ចឹងសម្រាប់ប្រចាំខែដូចគ្នាហើយបណ្ណសារអាចពីខែវិច្ឆិកាដល់ខែមករាដូចគ្នាលើកលែងខែកុម្ភៈខុសគ្នាណាខែកុម្ភៈខុសគ្នាកាលវិញនេះគឺខ្ញុំដាក់ចន្លោះចន្លោះអញ្ចឹងបាទអញ្ចឹងវាលោតចូលទាំងអស់ទេកុម្ភៈឲ្យមីនាខុសគ្នាបាទខែមីនានេះអញ្ចឹងខ្ញុំដាក់ចន្លោះចន្លោះគ្នាអញ្ចឹងលោកគ្រូលោកគ្រូឃើញហើយអាច print ទៅបាន print ក្រដាសរឹងទៅស្អាតហើយអញ្ចឹងខ្ញុំដាក់ចន្លោះគ្នាឧទាហរណ៍មករាកុម្ភៈទៅដូចខែឧសភាដូចខែកក្កដាទៅដល់ពេលខែមីនាដូចខែមិថុនាដូចខែសីហាអីចឹងណាដូចគ្នាដល់ឡែកឆមាសគឺខ្ញុំដាក់ដូចគ្នាទេបាទឆមាសទី1យើងដាក់ទៅចុចទៅគឺវាមានមេដៃមាសមេដៃប្រាក់ហើយនិងមេដៃសំរិទ្ធចាប់ពីលេខ4លេខ5ទៅគឺអត់មានមេដៃទេយើងមានតែបានរសារនឹងជូនបាទអញ្ចឹងយើងចុច preview មើលទៅបាទឃើញប៉ុណ្ណឹងអញ្ចឹងលោកគ្រូលោកគ្រូគ្រាន់តែចុច print យក print យកអត់ជាបញ្ហាអីទេអាហ្នឹងណាបាទដំណើរឆ្នាំបាទដំណើរឆ្នាំនេះដូចគ្នាដែរវាអត់ខុសគ្នាទេបាទដំណើរឆ្នាំក៏ដូចគ្នាដែរពីលេខ1ដល់លេខ5ដូចគ្នាហើយយើងអាចខុសពីអាចាស់ខ្លះបាទខុសពីអាចាស់ខ្លះដោយសារខ្ញុំ update ណា update ថ្មីចឹងដូចជាអត់មានអីទេអស់តែប៉ុណ្ណឹងហើយសម្រាប់ការប្រើប្រាស់អាថ្មីនេះមុខងារអាថ្មីនេះលោកគ្រូលោកគ្រូអាចមើលហើយស្វែងយល់បន្ថែមបានឆ្ងល់កន្លែងណាអាច comment សួរឬក៏អាចសួរនៅក្នុង Telegram ក៏បានបាទអរគុណច្រើនជម្រាបលា